បាននិមន្តទៅប្រទានធម្មទេសនាក្នុងកម្មវិធីបុណ្យតក្កិណានុប្រទាននៅនាវ័នពុទ្ធរង្សីរដ្ឋញូជេស៊ីសហរដ្ឋអាមេរិកលោកអ្នកសប្បុរសជាទីមេត្រីកាលពីថ្ងៃសៅរ៍4កើតខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី15ខែឧសភាឆ្នាំ2021សហរដ្ឋអាមេរិកព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូចារិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកពនេព្រះខេត្តបន្ទាយមានជ័យបាននិមន្តទៅប្រទានធម្មទេសនាក្នុងកម្មវិធីបុណ្យតក្កិណានុប្រទាននៅនាវ័នពុទ្ធរង្សីរដ្ឋញូជេស៊ីសហរដ្ឋអាមេរិកក្នុងនោះពុទ្ធបរិស័ទចំណុះជើងវ័នក៏មានសេចក្តីជ្រះថ្លាបានចូលរួមទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់នឹងចូលរួមចាក់ដី1ឡានតម្លៃ 25,000 រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខខោបញ្ញាសឧជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ